ในประเทศไทยสอบประมรวยไข่ปะธรรมศาสตร์ชนำท่อปัญจสะพุทธศักดิ์ไกรปีปอนประมรวยหกสิบปีตรึงในไทยที่ปีไข่กะกระดาษชนำปีปอนมาภัยใบนี้สำหรับกลาโฮมโซคิงอนุประเทศคณะปะประชาชนกัมพูชาหนึ่งเจียประเทศกรมการเงินคณะปะจอมูลฐานไข่ปะดมบงหนึ่งไข่ปรีเวงบานเอเจนดักน้อมยุติเนกาคุสนาบอชนอตในสตรอกสำโลดหนึ่งสตรอกรัตนมณฑลไข่ปะดมบง ក្នុងនាមគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចអគ្គមហាពញាចក្រិហេងសំរិនជាប្រធានកិត្តិយសនិងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រធាននិងជាបេក្ខជននាយករដ្ឋមន្ត្រីសម្ដេចក្រឡាហោមសខេងបានថ្លែងអំណរគុណកោតសរសើរថ្នាក់ដឹកនាំសមាជិកសមាជិកគណៈបកព្រមទាំងប្រជាពលរដ្ឋដែលមានភក្តីភាពជឿជាក់គាំទ្រឥតនិរេរមកលើគណៈបកប្រជាជនកម្ពុជាទាំងការបោះឆ្នោតឆ្នាំ2022និងកន្លងមក សម្ដេចក្រឡាហោមបានថ្លែងអំណរគុណដល់ប្រជាប្រដ្ឋក្នុងខេត្តបាត់ដំបងនិងនាយកជារួមដែលឡែកនៅស្រុកសំឡូតនិងស្រុកបរតនមណ្ឌលដែលបានគ្រប់គ្រងការដឹកនាំរបស់រាជរដ្ឋាភិបាលនីតិកាលទី6ធ្វើឲ្យប្រទេសជាតិបន្តរក្សាបានសុខសន្តិភាពបូរណភាពទឹកដីអធិបតេយ្យភាពជាតិស្ថិរភាពនយោបាយការពាររបបប្រជានិយមធានាបានលំនឹងសេដ្ឋកិច្ចជាពិសេសគ្រប់គ្រងបង្ការទប់ស្កាត់បានប្រកបដោយប្រសិទ្ធភាពជំងឺកូវីដ-19 ចូលរួមគាំទ្រការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតតំណាងរាស្ត្រឆ្នាំ2028សម្ដេចក្រឡាហោមក៏បានអំពាវនាវសមាជិកសមាជិកាអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជានិងជារួមដល់ប្រជាពលរដ្ឋទាំងអស់ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតត្រៀមលក្ខណៈអញ្ជើញទៅបោះឆ្នោតនាថ្ងៃទី21ខែកក្កដាឆ្នាំ2023ដើម្បីគាំទ្រការអនុវត្តលទ្ធិប្រជាធិបតេយ្យចាក់គ្រឹះយ៉ាងរឹងមាំនៅកម្ពុជាចាប់ពីឆ្នាំ
ាចបានថ្លែងថាគណៈបកបាននាំមកនៅសុខសន្តិភាពនិងស្ថិរភាពធ្វើឲ្យប្រទេសជាតិអាចអភិវឌ្ឍលើគ្រប់វិស័យសម្ដេចបានបន្តថានៅក្នុងប្រវត្តិសាស្ត្រកម្ពុជាមានតែរាជរដ្ឋាភិបាលនៃគណៈបកប្រជាជនកម្ពុជាតែមួយគត់ដែលការពារបានសុខសន្តិភាពបូរណភាពទឹកដីអភិវឌ្ឍជាតិរីកចម្រើនយ៉ាងច្រើនអនេកបើធៀបនឹងរបបដឹកនាំកន្លងមកសូមបញ្ជាក់ថាសម្ដេចក្រឡាហោមបានបើកនិងបន្តយុទ្ធនាការឃោសនាបោះឆ្នោតទាំងនៅមណ្ឌលខេត្តបាត់ដំបងនិងព្រៃវែងសម្ដេចក្រឡាហោមឈរឈ្មោះជាអ្នកតំណាងរាស្ត្រមណ្ឌលខេត្តបាត់ដំបងតាំងពីឆ្នាំ1993នៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី1រហូតដល់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នាឆ្នាំ2023នេះ។